បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាអធិជនគ្រប់ទាំងអស់គ្នានៅក្នុងពេលនេះខ្ញុំបាទរួមជាមួយនឹងក្រុមការងារគ្រប់កំពុងតែមានវត្តមាននៅខេត្តព្រះវិហារចង់ដឹងថាតើនរណាជាម្ចាស់រង្វាន់ទី20ពីមហារង្វាន់ស្រាបៀរគ្រប់តោះទៅតាមដានទស្សនាទាំងអស់គ្នាជំរាបសួរវត្តមានបងប្អូនសាជាថ្មីម្ដងទៀតនៅក្នុងពេលនេះខ្ញុំបាទរួមជាមួយនឹងក្រុមការងារស្រាវជ្រាវក្រុតបានមកដល់ផ្ទះអធិជនរបស់យើងដែលគាត់បានត្រូវរង្វាន់បន្ទោសហើយតោះក៏បានបងប្អូនរង់ចាំយូរទៅជួបគាត់ទាំងអស់គ្នាជំរាបសួរបងបាទជំរាបសួរបងបងមិនដែលត្រូវរង្វាន់បន្ទោសបងបាទបាទបងបាទហើយបងប្រុសមានឈ្មោះអីដែរបាទខ្ញុំឈ្មោះឌីសំហាតរនុភំបោះខ្ញុំភំពេញស្រុកពលិនបាទហើយសពថ្ងៃបកមករបរអីបងធ្វើស្រែចម្ការបងបាទអញ្ចឹងនៅពេលដែលបងប្រុសបានបាក់គោះមកភ្លាមឃើញរង្វាន់ម៉ូតូភ្លាមតើបងប្រុសមានអារម្មណ៍យ៉ាងណាមានអារម្មណ៍សប្បាយរំភើបត្រេកអរខ្លាំងណាស់បងសូមអបអរសាទរដល់អ្នកគ្នាមួយបាទអញ្ចឹងឃើញថាបងប្រុសពិតជាសំណាងខ្លាំងមែនទែនដែលគាត់គ្រាន់តែគោះមកត្រូវរង្វាន់ម៉ូតូបងញ៉ាំអស់ប្រមាណកំប៉ុងដែរហើយគ្នាប្រមាណអ្នកបងញ៉ាំអស់មកកេះគ្នា5អ្នកបងអូពិតជាសំណាងមែនទែនអូមួយទៀតបងសូមសួរបងថាតើបងស្គាល់បស្រាមៀត្រុតតាមរយៈអ្វីដែរបងតាមរយៈ Facebook Facebook តើបងយល់យ៉ាងណាបាទចំពោះរសជាតិបស្រាមៀត្រុតទេបងរសជាតិស្រាមៀត្រុតកេះឡើងគោប្រហើហើយពិសាទៅមានរសជាតិឈ្ងុយឆ្ងាញ់ស្វាងខ្លាំងក៏មិនធ្វើទុកទឹកឡើងធ្វើការបានធម្មតាអូឡើយមែនតើឡើយមែនតើណាម្ដងបងប្អូនបាទអរគុណច្រើនមែនតើចេះក៏ឲ្យបងប្រុសរងចាំយូរបាទក្រុមការងារបាទធ្វើការទម្លាក់ម៉ូតូបាទពីររថយន្តតែម្ដងអបអរសាទរបាទគុនច្រើនមែនតើឃើញថារង្វាន់ម៉ូតូរបស់យើងបានទម្លាក់បាត់មកពីលើរថយន្តហើយបាទនៅទីនេះផ្ទាល់តែម្ដងលោកស្រីនេះកញ្ញាចឹងកុំឲ្យបងប្អូនរងចាំយូរបាទសូមគោរពអញ្ជើញបងប្រុសដែលជាតំណាងបាទស្រានវាក្រុតធ្វើការប្រគល់រង្វាន់ម៉ូតូជូនបងប្រុសតែម្ដងអបអរសាទរបងប្រុសសូមទទួលយកនៅរង្វាន់បងណានៅពេលដែលបងបានទទួលរង្វាន់ម៉ូតូហើយបាទគឺមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍សប្បាយរីករាយខ្លាំងណាស់បងលេចព្រោះខ្ញុំមិនដែលបានទទួលនៅរង្វាន់ធំដូចនេះវាស្រានវាក្រុតបានធ្វើឲ្យខ្ញុំមានសំណាងពិតពិតបងមានអីផ្ដាំផ្ញើទៅដល់បងប្អូនដែលគាត់មិនទាន់បានត្រូវរង្វាន់ពីស្រាវាក្រុតទេបងបាទខ្ញុំសូមដាំផ្ញើដល់បងប្អូនអតិថិជនទាំងអស់គ្នាដែលបានពិសាស្រាវាក្រុតក៏សូមឲ្យខ្ញុំរង្វាន់ដូចខ្ញុំមកស្រាវាក្រុតពិតជាស្រាដែលមហារង្វាន់ដ៏ជាច្រើនសម្រាប់បងប្អូនជាជនទាំងអស់គ្នាហើយសូមបំមានកម្មវិធីអ្វី complex នៅស្រាវាក្រុតពិសាទៅពិតជាមិនខកបំណងទេបាទអរគុណច្រើនបងប្រុសបាទជាការប៉ុណ្ណេះគុណបំណងចំពោះរបស់ស្រាបៀរគ្រុតគឺផ្ដល់ជូនបងប្អូនទាំងអស់គ្នាជាមួយនឹងស្រាបៀរដែលមានគុណភាពល្អពិតប្រាកដមួយមិនមែនត្រឹមតែបាក់គិតពីរង្វាន់តែប៉ុណ្ណោះទេបាក់គ្រុតគឺធ្វើការជ្រើសរើសនៅគុណភាពជាកត្តាប្រកួតប្រជែងរបស់យើងស្រាបៀរគ្រុតរួមជាមួយនឹងបាក់ក្រុមហ៊ុនវឌ្ឍនប្រុបរីគឺជាបាក់ក្រុមហ៊ុននៅក្នុងស្រុកដំបូងគេបង្អស់ដែលធ្វើការបំពាក់នៅឧបករណ៍វាស់ចំណុះស្រាបៀរនៅភេសជ្ជៈគ្មានជាតិសូរ៉ានឹងចូលរួមចំណែកយ៉ាងពិតប្រាកដនៅក្នុងការពង្រឹងវប្បធម៌បង្គន់ជូនរដ្ឋយ៉ាងច្រើនសន្ធឹកសន្ធាប់សម្រាប់ជំរុញកំណើនសេដ្ឋកិច្ចជាតិដោយពាក្យរបស់យើងដែលបាននិយាយថាពេលវេលាល្អពេលវេលាជាមួយគ្រួត